សាខាកម្មគ្រប់គ្រងខេត្តស្ទឹងត្រែងនឹងចុះពិនិត្យរោជីបន្តែឃើញកតុយបរិយទៅវិញបាទឃើញកតុយបរិយនៅក្នុងប្រអប់ជីនិងកម្រងជីនឹងទៅជាកតុយបរិយច្រើនទៅវិញ សាខាកម្មគ្រប់គ្រងខេត្តស្ទឹងត្រែងបានសហការជាមួយនឹងកម្លាំងសមត្ថកិច្ចពាក់ព័ន្ធបញ្ចុះទៅតាមកន្លែងអាជីវកម្មលក់ជីដើម្បីត្រួតពិនិត្យរកឃើញជីមានកន្ទុយបារីបន្ទាប់ពីក្រសួងកសិកម្មបានប្រកាសថាមានក្រុមហ៊ុននាំជីប្រភេទនេះពីប្រទេសជិតខាងមកលក់នៅក្នុងទឹកដីកម្ពុជានោះក្នុងការចុះពិនិត្យនិងអនុវត្តតាមការណែនាំរបស់អគ្គនាយកកម្មគ្រប់គ្រងនៅថ្ងៃទី 6 ខែមិថុនាឆ្នាំ 2005លោកគុយសាវឿនមន្ត្រីសាខាកម្មគ្រប់គ្រងខេត្តស្ទឹងត្រែងបានដឹកនាំកម្លាំងចុះពិនិត្យរកឃើញជីបាទជីនឹងផលិតលាជាមួយនឹងកតុយបារីដែលឈ្មោះបាននាំចូលតាមខេត្តស្ទឹងត្រែងដើម្បីបញ្យលការណែនាំទៅដល់បងប្អូនអាជីវករឲ្យមានការប្រុងប្រយ័ត្នចំពោះការប្រើប្រាស់ជីក្រោមស្លាកជីកសិកម្មបន្លំជាមួយនឹងជីផ្សេងទៀត បាទលោកស្រីព្រឿងផានិតអាជីវករលក់ទំនិញនាំចូលក្នុងផ្សារស្ទឹងត្រែងបានសម្ដែងការគាំទ្រទៅដល់កម្លាំងសមត្ថកិច្ចដែលបានចុះពិនិត្យនៅលើប្រភេទជីនាំចូលទាំងនេះទោះបីជាខេត្តស្ទឹងត្រែងមិនទាន់មានក៏ដោយក៏មានការដាស់ស្មារតីឲ្យកសិករយើងនឹងប្រុងប្រយ័ត្នដើម្បីប្រការកុំឲ្យមានការគ្រោះថ្នាក់ដល់សុខភាពនោះ លោកស្រីអង្គថាករណីក្នុងនាមជាអាជីវករលោកស្រីនឹងជួយតាមដានពិនិត្យមើលបន្តទៀតទៅលើជីទាំងឡាយណាដែលមានភាពមិនប្រក្រតីនឹងរាយការណ៍ជូនសមាជិកផងដែរបាទនេះគឺជាការចុះផ្ទាល់របស់សាខាកម្មគ្រប់គ្រងនៅខេត្តស្ទឹងត្រែងនៅពិនិត្យថាជីនឹងមានកតុយបារីអត់ណាបាទហើយយើងបញ្ចប់តែប៉ុណ្្នឹងចុះយើងបន្តព័ត៌មានពាក់ព័ន្ធនឹងការជួយសង្គ្រោះក៏ដូចជាការផ្ដល់អំណោយមនុស្សធម៌ជូនលោកយាយចាស់ម្នាក់បាទយើងឃើញថាលោកយាយចាស់
ແລະມີນະປີນະຕາຍຍີຍີມື້ຕຶກກໍຊື່ບາກໍຊື່ຄັ້ງໄດ້ໃຫ້ຄັງຄູສາກໍນັ້ນກໍຖ້າຈອງລູກໃດນຶງເຕັກໂຕດໍາໃບຢູ່ໃດຫມົກຊີບາຈຸງືອີ່ຈັ່ງແມ່ນເລີຍຫມົກຊີບາຈຸງືກໍແຕ່ດາສາອັນຍາໂທກໍມື້ໂຕດີຖ້າມັນຕອນສົມຫັດສົມພ້ອຍຫຼືກໍຢ່າງນັ້ນມັນກໍຕອນລູກບາຈັ່ງມາຍາໂທກໍຕອນລູກກໍຫຼາຍກະໄລກະໄລລູກຖ້າແຕ່ຕອນຕະນຶງປັນຫານັ້ນຕຶກມີການ